សូមគោរពនិងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីរណាត់ត្រូវបានខ្លាំងសម្រាប់ទីផ្សារថតសម្អាងការព្រោះតែសម្រស់ស្រស់ស្អាតអំណោយផលរបស់នាងរណាត់អតីតបបកញ្ញាចក្រវាតំណាងប្រទេសកម្ពុជាឆ្នាំ2018ដែលបងប្អូនមហាជនបានស្គាល់ច្បាស់តាមរយៈសមត្ថភាពប្រកួតប្រជែងលើឆាកអន្តរជាតិនិងការប្រឡូកក្នុងវិស័យសម្ដែងទោះបីជាមិនទទួលបានជ័យលាភីក្នុងការប្រឡងបបកញ្ញាលំដាប់ថ្នាក់ពិភពលោកក៏ពិតមែនតែសន្ទុះនៃការគ្រប់គ្រងនិងការងារជាច្រើនហាក់កំពុងទន្ទឹងរង់ចាំនាងរហូតស្ទើរតែរកពេលសម្រាកគ្មានគេសង្កេតឃើញថារណាត់ហាក់កំពុងវាយលុកទីផ្សារសិល្បៈយ៉ាងខ្លាំងក្រោយពីវិលត្រឡប់មកពីប្រឡងវិញដោយនាងទទួលបានការហៅថតជាច្រើនរឹតតែពិសេសនោះគឺការសម្ដែងកាយវិការចម្រៀងនិងភាពយន្តបាននិយាយពីការថតបង្ហាញមុខវិញតារាស្រីរូបនេះហាក់ថាដាច់តារាស្រីដទៃទៀតបាត់ទៅហើយជាពិសេសនោះគឺការថតសម្អាងការតែម្ដងដោយសម្រស់ស្រស់ស្អាតនិងអំណោយផលរបស់នាងបានធ្វើឲ្យសម្អាងការជាច្រើនកំពុងតែប្រកួតប្រជែងដើម្បីយករូបនាងធ្វើជាតារាបង្ហាញម៉ូដសម្លៀកបំពាក់ទាំងនោះមិនថាសម្លៀកបំពាក់បែបសម័យបុរាណឬចិននោះទេចាអតីតបបកញ្ញាចក្រវាតំណាងប្រទេសកម្ពុជាឆ្នាំ2018ដែលបងប្អូនមហាជនបានស្គាល់ច្បាស់ចាតាមរយៈសមត្ថភាពប្រកួតប្រជែងលើឆាកអន្តរជាតិគឺបបកញ្ញារឿណាតចាបើទោះបីមិនទទួលបានជ័យលាភីក្នុងការប្រកួតបបកញ្ញាលំដាប់ថ្នាក់ពិភពលោកក៏ដោយចាប៉ុន្តែទន្ទុះនៃការគ្រប់គ្រងរឹតតែខ្លាំងចាហើយរឹតតែពិសេសនោះគឺការសម្ដែងចម្រៀងកាយវិការនិងភាពយន្តចាបាននិយាយពីការថតបង្ហាញមុខវិញចាស់តារាស្រីរូបនេះហាក់ថាដាច់តារាស្រីដទៃទៀតចាស់ហើយរត់តែពិសេសជាងនោះទៅទៀតគឺសំអាងការជាច្រើនកំពុងតែប្រកួតប្រជែងដើម្បីយករូបនាងធ្វើជាតារាបង្ហាញមុខសម្លៀកបំពាក់មិនថាជាសម្លៀកបំពាក់បែបសម័យបុរាណឬចិននោះទេចាស់ចាស់ហើយតកតងនឹងព័ត៌មាននេះដែរគឺសូមបញ្ចប់តែត្រឹមនឹងចាស់សូមអរគុណសម្រាប់ការតាមដានទស្សនាមុននឹងជម្រាបលាសូមប្រិយមិត្តមេត្តាចុច Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណសូមគោរពលា